មកពេលលើកប្រធានបទមួយតាក់ទងនឹងរឿងឈឺចិត្តឈឺចិត្តមានន័យថាចិត្តហ្នឹងវាឈឺចិត្តហ្នឹងវាមានមេរោគចិត្តវាមានមេរោគវាពិបាកដល់ម្ចាស់ចិត្តណែយើងនេះជួនកាលគេស្ដីឲ្យគេថាឲ្យជួនកាលរឿងរ៉ាវមិនល្អកើតឡើងទៅរកស៊ីខាតទៅឬក៏ថាមានគ្រោះថ្នាក់ចោលលួចឬក៏ម៉ែឪឈឺអស់លុយអស់កាក់ច្រើនហើយអញ្ចឹងចាប់ផ្ដើមពិបាកហើយចាប់ផ្ដើមដូចថាចិត្តហ្នឹងវាមិនស្រួលទៅល្វើល្វាយអញ្ចឹងធ្វើម៉េចកុំឲ្យចិត្តហ្នឹងវាឈឺវាតតែយើងកុំឲ្យឈឺដំបូងហ្នឹងគឺត្រូវមានការការពារខ្មែរយើងមានពាក្យមួយថាការពារប្រសើរជាងព្យាបាលបើយើងនិយាយពីសុខភាពផ្លូវកាយវិញណាយើងហូបអាហារមានសុខភាពល្អអនាម័យល្អហូបអាហារល្មមហាត់ប្រាណដេកពួនគ្រប់គ្រាន់ទៅសុខភាពយើងវាល្អចិត្តហ្នឹងក៏ចឹងដូចគ្នាដែរកុំកុំខឹងពេកកុំមួម៉ៅពេកកុំចំណែនគេកុំឈ្នានេះគេកុំសូវនិយាយដើមគេកុំសូវតាមដានអារឿងគេអាក្រក់ហ្នឹងកុំសូវចាក់ចុចកុំសូវចង់ដឹងអារឿងអត់ប្រយោជន៍ហ្នឹងកុំសូវមើលអារឿងធ្វើឲ្យចិត្តហ្នឹងវាភ័យតក់ស្លុតហ្នឹងអាហ្នឹងវិធីសាស្ត្រការពារ។